បាទឥឡូវនេះសូមអនុញ្ញាតបន្តកម្មវិធីផ្ដោតជូនព័ត៌មានជាបន្តទៅទៀតប៉ុន្តែមុននឹងជួបភ្នាក់ងាររីកាព័ត៌មានតាមបណ្ដាខេត្តនោះខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនដំណឹងអំពីកម្មវិធី The Voice Cambodian ប៉ិសិនសម្រាប់បងប្អូនយុវជនយុវនារីឬសាធារណជនទូទៅដែលគ្រប់គ្រង The បាទឥឡូវនេះខ្ញុំនៅខេត្តត្បូងឃ្មុំបាទត្បូងឃ្មុំកាសទិញនៅលើបាទបាទតែធៀបសម្រាប់ប្រដេកគឺមានផ្ទៃមេកាសទិញល្អបាទស្លាស់ល្អដែលស្លាស់ល្អដែលផ្លៃពីខាងកោះកងគឺមេកំពុងតែដេញដែរហើយបាទគុណរឿងរ៉ាវពេកនេះមានអីជម្រាបជូនសូមអញ្ជើញលោកបាទបាទប្រដេកគឺខ្ញុំមានសេចក្តីរីកាមួយស្ដីពីគណៈកម្មការគម្រោងរបស់ក្រុមមុំបាទទុកទៅខត់ សំណងដែលសាងសង់លើបលាយនឹងវាប៉ះពាល់យ៉ាងណាដែរទៅលោកបាទចំពោះសំណងដែលសង់លើបលាយសាធារណៈហ្នឹងគឺត្រូវបានម្ចាស់ឈ្មោះលោកឡាងលីមហើយតាំងពីប្រព័ន្ធឈ្មោះផងយ៉ាងហ្នឹងគាត់បានសង់លើបលាយហើយបលាយហ្នឹងគឺជាបលាយដែលសង់តាំងពីជំនាន់3ឆ្នាំ3ខែមកអស់ ហើយពេលតែនឹងគឺវាបដាលកកស្ទះនៅពេលរដូវវស្សាទឹកគឺត្រូវអហោដោះទៅជួយទៅតាមវាស្រែអញ្ចឹងគឺបើសិនសំអញ្ចឹងគឺវាស្ទះដល់ហើយវាអាចធ្វើឲ្យខូចខ្នល់អីអញ្ចឹងបានអញ្ញាធ្វើនឹងរៀបចំគណៈកម្មការជំរុញចុះទៅខត់បាទតែកន្លងទៅអញ្ញាធ្វើធ្លាប់បានប្រកាសប្រាប់ជាសាធារណៈទេថាតើកន្លែងនឹងមិនអោយបងប្អូនប្រជាពលរដ្ឋនឹងមានការសាងសង់លំនៅឋានឬចាក់ដីទេធ្លាប់មានទេលោកបាទរឿយរហូតដល់មានកិច្ចសន្យា
ហើយមានបាក់ដៃអ្នកដែលកន្លងមកហ្នឹងគឺមានយើងដៃដែលជិតខាងហ្នឹងបាទដូចជារបងថ្មដែលបានសង់ហ្នឹងគឺសង់រំលោភ3ម៉ែត្របងដៃកន្លែងអញ្ចឹងគាត់បើសិនឲ្យគាត់ចេញលោកថាដល់ស្រ័យអ្នកសង់ខាងហ្នឹងមកគាត់ចេញបាទអញ្ចឹងមិនឃើញតាមគ្នាចេះអនុវត្តតាមគ្នាអឺលោកវិឡែមមួយទៀតបីនឹងមើលទៅឃើញដូចទន្ទឹមចាក់ទេថាតើកន្លងទៅមើលមុនពេលចាក់ដៃហ្នឹង ពេលចាក់ដៃនឹងអាញាធូមានបានចុះមកបណិតមកប្រាប់អីថាកន្លងទៅមួយពេលហ្នឹងគឺគេដល់7ខែតុលាមកយើងនឹងកន្លងផុតទៅហ្នឹងគឺខាងអាញាធូមឃុំរួចភូមិបានចុះទៅតាមគាត់ដែរប៉ុន្តែម្ចាស់គាត់មិនបានដាក់ទេគាត់បានចាក់ដីហោដល់ឥឡូវជម្រៅចូលរស់តាមសម័យដែរបាទបាទហើយជាលទ្ធផលរួមនៅពេលដែលខាងអាញាធូមចុះទៅបញ្ចប់ហ្នឹងថាតើគាត់បានទទួលយល់ស្របប្រមបោះបង់ការសាងសង់ឬក៏ការលុបចាក់នេះទេឬក៏យ៉ាងម៉េចបាទ អរគុណមកនេះលោកស្វាមីលោកបាទអរគុណណាសូមទូរស័ព្ទមួយខ្សែទៀតទៅកម្មវិធីនីរីកាព័ត៌មានលោកមរុខនប៉ោយប៉ែតបាទលោកប៊ុនថនប៉ាជំរាបសួរលោកប៊ុនថនបាទជំរាបសួរព្រឹកនឹងពី៥ប៉ែតមកមាននៅវិរីកាលោកប៊ុនថនបាទព្រឹកនេះជាបាទមានសេចក្តីរីកាមួយពាក់ព័ន្ធទៅនឹងពលករខ្មែរតាមសម័យនេះអញ្ញាពុទ្ធហើយចាប់ខ្លួនបាទចាប់ខ្លួនត្រឡប់មកវិញពាក់ព័ន្ធនឹងលួចចូលទៅកាប់ឈើគ្នូបាទអូលួចកាប់ឈើគ្
chiếc rốt 33 nữa bạn thôi tầm nào tam tùng tùng đái mà ta có của dương tùng đái để cục cường đòi xử lý hay nâng vô thía và tạp đập tùng đái đó tam được dạng mê cho là nằm phụ quật nâng từ tập sự của nguyên lực nâng tùng đáy thay tùng rốt thay bàn chạc phụ bảo thay bán chú thay với nước tàn tà la ca hay nguyên ca on tà la phụ kia tùng châu tạp đập dương lời tùng thay nâng có bán có ở tạm một con chú bạp nữa ở với cái lọc màu ở tạm một chú vinh cái nạp tê đai phụ kê nữa hàng tập vụt thay nữa hoặc luôn tình con miên ở với chú vật hộ trang tê đào xa ta phụ kê vật hóa đúng bằng con phát và bỏ dự nói chú
ទៅតែពួកគេទៅទៅបាទតែបាក់កែទៅគេត្រូវបានអញ្ញាធ្វើថ្ងៃចាប់តែម្ដងនឹងបានអញ្ចឹងចឹងពួកគាត់អត់តន់ច្បាស់ថាទៅកាប់ឈើកញ្ញុងដោយការលើកឡើងចោតប្រកាន់ពីអាជ្ញាធរថៃទៅណាបាទពួកគាត់បាននិយាយថាទៀតប្រាប់សមត្ថកិច្ចក៏ដូចជាប្រាប់អ្នកសាព័ត៌មានថាពួកគេត្រូវបានចាញ់បោកលុចចោលអូហើយមកពួកគេទៅកញ្ញុងហើយពួកគេទៅតាមតែ3នាក់ហ្នឹងលោកទៅបញ្ជាក់ថាអ្នកខ្លះមកខែវាយរៀងទៅវិញទៅកំពុងថប់បាទឯងសិលារូបភាពនឹងបាទលោកលោកប៊ុនធនឃើញបាទខ្ញុំជាថាពួកគាត់បានមកដល់ប៉ោយប៉ែនេះគឺពួកគាត់អត់មានលុយសម្រាប់ធ្វើដំណើរទៅសម្រាប់គាត់វិញទេដូច្នេះក្រុមអ្នករត់ម៉ូតូលោកដល់ប៉ោយប៉ែនឹងបានសហការរៃជួយលើគ្នាឲ្យជួយដល់ពួកគេដែលមានទីដំណើរដូចជានៅខេត្តស្វាយរៀងឆ្ងាយឆ្ងាយពួកគាត់អត់មានប្រហ័យដើម្បីទិញសម្បត្តិទៅអញ្ចឹងពួកក្រុមម៉ូតូលោកដល់ប៉ោយប៉ែនឹងពួកគាត់ខ្លះបាន 2,500 លុយជាង 100,000 រៀលសម្រាប់ឲ្យតាមកោ២អ្នកដែលនៅខេត្តស្វាយរៀងបានទៅធ្វើដំណើរទៅកាន់ដំណើររបស់ពួកគាត់ទៅជាទឹកចិត្តរបស់ជួយអាជ្ញាធរកម្ពុជាយើងលោកប៊ុនធនថាតើគាត់មានវិធានការអ្វីចំពោះបងប្អូនប្រជាពលរដ្ឋទាំងប្រមាណរូបដែលត្រូវថៃបញ្ជូនមកវិញហ្នឹងបាទលោកតើអាជ្ញាធរកម្ពុជាវិញលោកមានវិធានការអីចំពោះបងប្អូនប្រជាពលរដ្ឋដែលត្រូវអាជ្ញាធរថៃបញ្ជូនមកវិញបាទកម្ពុជាយើងនៅពេលដែលសម្រាប់ពលរដ្ឋទាំងអស់ហ្នឹងត្រូវបានបញ្ជូនមកវិញតាមរថយន្តរបស់ថៃហ្នឹងបាទប៉ុន្តែមកដល់ប៉ោយប៉ែតហ្នឹងគឺគ្រាន់តែរៀបចំដើម្បីសុខទុក្ខប៉ុណ្ណេះគឺដល់ប៉ុណ្ណោះប៉ុន្តែមានការអ្វីសម្រាប់ជួយដល់ពួកគាត់ទេអត់មានចេញសហយទៅផ្ទះវិញទេតែជួយដល់ពួកគាត់ឡើងបាទបាទអរគុណច្រើនលោកប៊ុនធនបាទអរគុណមកជំរាបលាបាទជំរាបលាបាទជំរាបលាលោកអរជួនព័ត៌មានដែលកំពុងជួបទូរស័ព្ទទៅភ្នាក់ងារនៃការតាមបណ្ដាខេត្តមួយចំនួនទៀតបាទបាទ